ខាងក្រោមនេះគឺជាកម្មវិធីសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរផ្សាយចេញពីវត្តត្រពាំងឈូកសសរ108ផ្សាយសម្រាប់ថ្ងៃអាទិត្យ900ខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី30ខែមិថុនាឆ្នាំ2024សេចក្តីអំពាវនាវគណៈកម្មការសាងសង់សូមអំពាវនាវចំពោះមហាពុទ្ធសាសនិកខ្មែរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិរដ្ឋរនៅគ្រប់ខេត្តក្រុងក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅឯនីសមុទ្រមេត្តាចូលរួមចូលកសាងសមិទ្ធផលមួយចំនួននៅក្នុងវត្តត្រពាំងឈូកនេះដោយខាងក្រោម1ការចូលកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំមួយឈ្មោះ150ដុល្លារនោះនៅខ្វះចំនួន48ព្រានាមនឹងឈ្មោះទៀតរបងវត្តដែលកំពុងដំណើរការសាងសង់ស្របថ្ងៃនេះនៅខ្វះចំនួន100ប្លង់រីឯរបងនេះក្នុងមួយប្លង់មានទទឹង3ម៉ែត្រកម្ពស់3ម៉ែត្រដំបូលប្រក់ក្បឿងពណ៌សេរ៉ាមិចមួយប្លង់ថ្លៃ1000ដុល្លារបើចូលជាសមាគមគ្នា5នាក់នោះម្នាក់ត្រូវចូលបច្ច័យចំនួន200ដុល្លារពីដានមហាកុដនឹងសាលាបល័យជាន់លើបង្អស់គឺជាន់ទី3នៅខ្វះចំនួន480ម៉ែត្រការ៉េទៀតក្នុង1ម៉ែត្រការ៉េថ្លៃ12ដុល្លាររតនបល្ល័ង្កដែលតម្កល់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រនៅខ្វះចំនួន17ព្រានាមនឹងឈ្មោះទៀតរីឯមួយឈ្មោះថ្លៃ300ដុល្លារបើញាតិធរស្ដាប់ហើយមានការចាប់អារម្មណ៍តែខ្វះធនធាននោះគណៈកម្មការសាងសង់ក៏បើកទូលាយប្រកេតជូនឲ្យពុទ្ធបរិស័ទអាចចូលរួមជួបនិស្ស័យក្នុងការកសាងតាមសទ្ធាជ្រះថ្លានិងធនធានពុំមានកំណត់ឡើយតំណាក់តំណងសាកសួររបៀបពុស្ដាឬចូលបច្ច័យកសាងមកគណៈកម្មការសាងសង់តាមរយៈខ្សែទូរស័ព្ទលេខ012ឬ015 660និង550 012ឬ015 660និង550សូមអរព្រះគុណនិងសូមអរគុណកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមអគ្គនូវានីឥន្ទសៈបញ្ញាតែជាបានលើកយកនូវកម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់និងចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសណ្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយព្រះបង្គំសូមក្រាបព្រះបាទសកាថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពកាលសូមនមស្ការថ្វាយបង្គំនិងចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិព្រះធរជាអ្នកស្ដាប់នៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ជាបន្តទៅទៀតនេះសូមអរតនីនិមន្តនឹងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានសិក្សាព្រះសម្ដាប់និងស្ដាប់ក្នុងកម្មវិធីសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយមានខ្លឹមសារទាំងស្រុងខាងក្រោមនេះ
បីដឹងធរណាដែលជាគ្រឿងលះបងជាតិនិងជរាក្នុងទីនេះសូមព្រះអង្គត្រាស់ប្រាប់ធរនោះឲ្យទានខានខ្សែរឿងទី85ព្រះមានព្រះភិក្ខត្រាស់ថាមនាលបង្គយៈពួកជនតើប្រហែសឃើញសត្វទាំងឡាយកំពុងលំបាកព្រោះរូបក៏លំបាកព្រោះរូបមនាលបង្គយៈហេតុនោះអ្នកចូលជាបុគ្គលមិនប្រហែសលះបង់រូបទៅដើម្បីការមិនកើតទៀតខានខ្សែរឿងទី86អធិប្បាយពាក្យថាឃើញសត្វទាំងឡាយកំពុងលំបាកព្រោះរូបត្រង់ពាក្យថារូបបានដល់មហាភូតរូប4ផងរូបដែលអាស្រ័យនឹងមហាភូតរូប4ផងខានសត្វទាំងឡាយលំបាកឈឺចាប់ក្តៅក្រហាយចង្អៀតចង្អល់ព្រោះហេតុនៃរូបព្រោះរូបជាបច្ច័យព្រោះដំណើរនៃរូបកាលបើរូបមានសត្វទាំងឡាយត្រូវគេធ្វើនឹងកម្មការណៈផ្សេងផ្សេងតពលេខ89បង្គយៈមានអវកបបញ្ហានិតិគឺវាយដោយរំពាត់ខ្លះវាយដោយប្រៅខ្លះវាយដោយកំណាត់ឈើខ្លះកាត់ដៃខ្លះកាត់ជើងខ្លះកាត់ដៃនិងជើងខ្លះកាត់រជៀកខ្លះកាត់ច្រមុះខ្លះកាត់រជៀកនិងច្រមុះខ្លះធ្វើពិលឹងកៈថាលេខកម្មខ្លះលេខយោង1ធ្វើសង្ខមុតលេខកម្មខ្លះលេខយោង2ធ្វើរាហុមុខកម្មខ្លះលេខយោង3ធ្វើជោតិមាលេខកម្មខ្លះលេខយោង4ធ្វើហថាបច្ចុតិកកម្មខ្លះលេខយោង5ធ្វើអេរកវត្តិកកម្មខ្លះលេខយោង6ធ្វើចរកវាសិកកម្មខ្លះលេខយោង7ធ្វើអេនយកកម្មខ្លះលេខយោង8ធ្វើបលិសមាំងសិកកម្មខ្លះលេខយោង9លេខយោង1បោះក្បាលដាក់ដៃក្រៅឲ្យខួរពុះខ្ជូលឡើងខានលេខយោង2ពលះស្បែកតាំងពីបបោមាត់ឡើងគុំត្រចៀកលើគុំត្រចៀកសងខាងនិងកញ្ចឹងកហើយខាត់ឆ្អឹងឲ្យរលីងដូចសម្បល់សាំងខានលេខយោង3យកកង្វាបើកមាត់ហើយអុជភ្លើងក្នុងមាត់ឬដាប់មាត់ឲ្យធ្លាយដល់គុំត្រចៀកទាំងពីរធ្វើឲ្យឈាមហូរចេញតាមមាត់ខានលេខយោង4រុំខ្លួនទាំងអស់ដោយសម្ពុតប្រេងហើយដុតខានលេខយោង5រុំដៃទាំងពីរដោយសម្ពុតប្រេងហើយដុតខានលេខយោង6ជាស្បែកជាចម្រៀកតាំងពីកដល់ជើងហើយដឹកឲ្យដើរជន់លើស្បែកខ្លួនខានលេខយោង7ជាស្បែកពីកទុកត្រឹមចង្កេះហើយជាពីចង្កេះដល់កជើងខានលេខយោង8សោកក្រវល់ដែកត្រង់កជើងនិងជង្គង់ទាំងពីរហើយដោតនឹងបង្គោលតែឲ្យអ្នកទោសឈរដុតភ្លើងជុំវិញខានលេខយោង9យកកង្វាដែកមានមុខសងខាងខ្វាយកស្បែកសាច់សរសៃចេញខានតែសមេតយៈសតនិទេសវណ្ណនីមានបញ្យលដូច្នេះខានទំព័រលេខ90កុតសតន13ដកខត្តកនិកាយចូលនិទេសទុតិយភាកបីដកលេខ68ធ្វើកហាបនិកកម្មខ្លះលេខយោង1ធ្វើខារាបតច្ឆិកកម្មខ្លះលេខយោង2ធ្វើបរិវត្តិកកម្មខ្លះលេខយោង3ធ្វើបលាលបៃតកកម្មខ្លះលេខយោង4ស្រោចដោយប្រេងដែលក្តៅខ្លះឲ្យឆ្កែខាំខ្លះឲ្យដេកផ្ងាលើឈើអណ្ដោតទាំងរស់ខ្លះកាត់ក្បាលដោយដាវខ្លះខានសត្វទាំងឡាយលំបាកឈឺចាប់ក្តៅក្រហាយចង្អៀតចង្អល់ព្រោះរូបជាហេតុព្រោះរូបជាបច្ច័យព្រោះរូបជាដំណើរដោយប្រការយ៉ាងនេះ
ខានឃើញជួបពិចារណាត្រិះរិះសំថែងធ្វើឲ្យប្រកាសនៅសត្វទាំងឡាយកំពុងលំបាកដៅប្រហាយយ៉ាងនេះហេតុនោះទ្រង់ត្រាស់ថាឃើញសត្វទាំងឡាយកំពុងលំបាកព្រោះរូបខានពាក្យធម្មនាលបង្គិយៈក្នុងបទថាព្រះមានព្រះភិក្ខុត្រាស់ថាមនាលបង្គិយៈគឺព្រះមានព្រះភិក្ខុត្រាស់ហៅព្រាហ្មណ៍នោះចំឈ្មោះខានពាក្យថាព្រះមានព្រះភិក្ខុនោះជាពាក្យពោដោយគោរពពេបញ្ញត្តិថាព្រះមានព្រះភិក្ខុនេះហេតុនោះវងកញ្ចក់បើកបាត់មានពាក្យថាព្រះមានព្រះភិក្ខុត្រាស់ថាមនាលបង្គិយៈខានដែលយើងមួយអាសាច់ប៉ុនកហបណ្ដាខានដែលយើងពីរយកអាវុធប្រហារសរីរៈហើយយកទឹកក្រត់លាបកាន់យកស្បែកសាច់សរសៃចេញឲ្យនៅសល់តែរាងឆ្អឹងខានដែលយើងបីឲ្យដេកផ្អៀងហើយដោតដែកស្រួចត្រង់រុនត្រជាកកប់ទៅនឹងផែនដីហើយចាប់ជើងបង្វិលខានដែលយើង4ដំឆ្អឹងឲ្យខ្ទេចទុតែមិនឲ្យដាច់ស្បែកខាងក្រៅមូសាច់ជាដុំរុំនឹងសក់ខានតែសមេតយៈសតនិទេសវណ្ណលាអធកថាពន្យល់ដូចនេះខានតពលេខ91បង្គយៈមានវកបញ្ហានិទេសខ្សែរឿងទី87ក្នុងបេដកលេខ68អធិប្បាយពាក្យថាពួកជនដែលប្រហែសក៏លំបាកព្រោះរូបត្រង់ពាក្យថាលំបាកគឺលំបាកកំរើកបៀតបៀនទាំងខ្ទប់ខ្លាចដល់នៅទូម្ដោះដោយរូបក្នុងភ្នែកលំបាកកំរើកបៀតបៀនទាំងខ្ទប់ខ្លាចដល់នៅទូម្ដោះដោយរូបក្នុងត្រចៀកពេលលំបាកក៏ក្រើកបៀតបៀនទាំងខ្ទប់ខ្លាចដល់នៅទូម្ដោះដោយសម្ផស្សនៃរបោមមោះខ្យល់កំដៅថ្ងៃសັດលូនហេតុនោះទ្រង់ត្រាស់ថាលកលំបាកព្រោះរូបខានមួយទៀតសត្វទាំងឡាយកាលបើភ្នែកសាបសូន្យបាត់បង់រលុបរលាយវិនាសទៅប្រះអន្តរធានលំបាកខពេដល់នៅទូម្ដោះសត្វទាំងឡាយកាលទៅជាច្រមុះអណ្ដាតកាយរូបសំឡេងក្លិនរសផោថាពៈត្រកូលពួកអាវាសលៀបយុះសេចក្ដីសរសើរសុខចៃវរបណ្ឌបាតសេនាសនៈកលៀនបច្ចយៈភេសាជ្ជបរិខាសាបសូន្យបាត់បង់រលុបរលាយវិនាសទៅប្រះអន្តរធានលំបាកកំរើកត្រូវសេចក្តីវិនាសបៀតបៀនទាំងខ្ទប់ខ្លាចដល់នៅទូម្ដោះហេតុនោះទ្រង់ត្រាស់ថាលំបាកព្រោះរូបយ៉ាងនេះក៏បានខានតពលេខ92សតន្តបិដកខតកនិកាយចូលនិទេសពាក្យថាពួកជនបានដល់ពួកសត្វព្រាហ្មណ៍អ្នកជំនួយអ្នកគ្រូគ្រហស្ថបព្វជិតទេវតាមនុស្សខានពាក្យថាប្រហែលគឺការប្រហែសខ្ញុំត្រូវពូលដោយតទៅនេះការបណ្ដោយចិត្តការផ្ដល់កម្លាំងដល់ការបណ្ដោយចិត្តទៅក្នុងកាយទុច្ចរិតក្នុងវចីទុច្ចរិតក្នុងមនោទុច្ចរិតឬក្នុងកាមគុណទាំង5ក្តីភាពនៃកិរិយាមិនធ្វើរឿយរឿយភាពនៃកិរិយាមិនតាំងនៅភាពនៃកិរិយាប្រព្រឹត្តធូរថយការដាក់ចុះនៅឆន្ទៈការដាក់ចុះនៅធុរៈការមិនសែបការមិនចម្រើនការមិនធ្វើឲ្យច្រើនការមិនអធិដ្ឋានការមិនប្រកបរឿយរឿយក្នុងការចម្រើនធម៌ជាកុសលក្តីឈ្មោះថាការប្រហែសសេចក្តីធ្វេសប្រហែសការបណ្ដែតបណ្ដោយភាពនៃសេចក្តីភ្លេចភ្លាំងដែលមានសភាពយ៉ាងនេះឯណានេះលោកហៅថាការប្រហែសខានពួកជនប្រកបដោយសេចក្តីប្រហែសនេះឈ្មោះថាប្រហែសហេតុនោះទ្រង់ត្រាស់ថាពួកជនប្រហែសក៏លំបាកព្រោះរូបខានខ្សែរឿងទី88ពាក្យថាមលាបង្គិយៈព្រោះហេតុទោះអ្នកចូលជាបុគ្គលមិនប្រហែស
ត្រង់ពាក្យថាព្រោះហេតុនោះគឺព្រោះហេតុដូច្នោះព្រោះកាលនោះព្រោះហេតុនោះព្រោះបច្ច័យនោះព្រោះនិទាននោះបុគ្គលកាលឃើញច្បាស់នៅទោសក្នុងរូបយ៉ាងនេះហេតុនោះត្រង់ត្រាស់ថាមនាលបង្គិយៈហេតុនោះអ្នកពាក្យបញ្ចូលថ្មីចូលជាបុគ្គលមិនប្រហែសបិទខានទំព័រលេខ93បង្គិយៈមានអវកាបញ្ហានិទេសពាក្យថាចូលជាបុគ្គលមិនប្រហែសគឺធ្វើដោយគោរពធ្វើឲ្យរឿយរឿយបែរមិនប្រហែសក្នុងកុសលធម៌ទាំងឡាយហេតុនោះទ្រង់ត្រាស់ថាមនាលបង្គិយៈហេតុនោះអ្នកចូលជាបុគ្គលមិនប្រហែសខានខ្សែរឿងទី89អធិប្បាយពាក្យថាចូលលះបង់រូបដើម្បីការមិនកើតទៀតត្រង់ពាក្យថារូបបានដល់មហាភូតរូប4និងរូបអាស្រ័យមហាភូតរូប4ខណ្ឌពាក្យថាចូលលះបង់រូបគឺចូលលះបង់រូបចូលចោលរូបចូលបន្ទោបង់រូបចូលធ្វើឲ្យវិនាសរូបចូលឲ្យរូបវិនាសហេតុនោះត្រង់ត្រាស់ថាចូលលះបង់រូបខណ្ឌពាក្យថាដើម្បីការមិនឲ្យកើតទៀតអធិប្បាយថារូបរបស់អ្នកកបីរលត់ក្នុងភពនេះយ៉ាងណាបដិសន្ធិភពមិនកបីកើតទៀតក្នុងកាមធាតុក្តីក្នុងរូបធាតុក្តីក្នុងអរូបធាតុក្តីក្នុងកាមភពក្តីក្នុងរូបភពក្តីក្នុងអរូបភពក្តីក្នុងសញ្ញាភពក្តីក្នុងអសញ្ញាអសញ្ញាភពក្តីក្នុងនេវសញ្ញាលាសញ្ញាភពក្តីក្នុងឯកវោការភពក្តីក្នុងចតវោការភពក្តីក្នុងបញ្ចវោការភពក្តីគឺមិនក៏បីកើតមិនក៏បីបង្កើតមិនក៏បីក៏កើតមិនក៏បីកើតចំពោះទៀតក្នុងកតិក្តីក្នុងឧបបត្តិក្តីក្នុងបដិសន្ធិក្តីក្នុងសង្សារក្តីក្នុងវដ្ដក្តីគឺថាក៏បីរលត់ស្ងប់រងាប់ដល់ដល់ការតាំងនៅមិនបានទំព័រលេខ94សតន្ត3ដកខុទ្ទកនិកាយចូលនិទេសរងាប់ចំពោះក្នុងភពនេះឯងក៏យ៉ាងនោះដែរហេតុនោះត្រង់ត្រាស់ថាចូលលះបង់រូបដើម្បីការមិនកើតទៀតខានហេតុនោះព្រះមានព្រះភិក្ខុត្រាស់ថាព្រះមានព្រះភិក្ខុត្រាស់ថាមនាលបង្គិយៈពួកជនដែលប្រហែសឃើញសត្វទាំងឡាយកំពុងលំបាកព្រោះរូបក៏លំបាកព្រោះរូបមនាលបង្គិយៈហេតុនោះអ្នកចូលជាបុគ្គលមិនប្រហែសលះបង់រូបទៅដើម្បីការមិនកើតទៀតខានខ្សែរឿងទី90ទិសទាំង10នេះគឺទិសធំ4ទិសតូច4ទិសខាងលើ1ទិសខាងក្រោម1របស់អវ័យបន្តិចបន្តួចឈ្មោះថាព្រះអង្គមិនធ្លាប់ឃើញមិនធ្លាប់ឮមិនធ្លាប់ប៉ះពាល់មិនមានទេមួយទៀតរបស់អវ័យបន្តិចបន្តួចក្នុងលោកឈ្មោះថាព្រះអង្គមិនធ្លាប់ជ្រាបមិនមានទេខ្ញុំព្រះអង្គក៏បីតឹងធរណាដែលជាគ្រឿងលះបង់ជាតិនិងជូរីក្នុងទីនេះសូមព្រះអង្គត្រាស់ប្រាប់ធរនោះឲ្យទៀនខានខ្សែរឿងទី91ក្នុងបៃដកលេខ68ពាក្យថាទិសទាំង10នេះគឺទិសធំ4ទិសតូច4ទិសខាងលើ1ទិសខាងក្រោម1សេចក្តីថាក្នុងទិសទាំង10របស់អវ័យបន្តិចបន្តួចដែលជាប្រយោជន៍ខ្លួនក្តីប្រយោជន៍អ្នកដទៃក្តីប្រយោជន៍ទាំងពីរក្តីទំព័រលេខ95បង្គិយៈមានអវកបញ្ហានិទេសប្រយោជន៍ប្រព្រឹត្តទៅក្នុងបច្ចុប្បន្នក្តីប្រយោជន៍ប្រព្រឹត្តទៅក្នុងលោកខាងមុខក្តីពេលប្រយោជន៍ដល់ឧត្តមក្តីឈ្មោះថាព្រះអង្គមិនធ្លាប់ឃើញមិនធ្លាប់ឮមិនធ្លាប់ប៉ះពាល់មិនធ្លាប់ជ្រាបមិនមានគ្មានអត់អង្គឺមានគឺថាមិនតន់បានទេហេតុនោះលោកពោលថារបស់អវ័យបន្តិចបន្តួចឈ្មោះថាព្រះអង្គមិនធ្លាប់ឃើញមិនធ្លាប់ឮមិនធ្លាប់ប៉ះពាល់មិនមានទេ
មួយទៀតរបស់អវ័យបន្តិចបន្តួចក្នុងលោកឈ្មោះថាព្រះអង្គមិនធ្លាប់ជ្រាបមិនវាទេខានខ្សែរឿងទី92ពាក្យថាសូមព្រះអង្គត្រាស់ប្រាប់ធរក្នុងបទថាខ្ញុំព្រះអង្គក៏បីដឹងធរណាសូមព្រះអង្គត្រាស់ប្រាប់ធរនោះគឺសូមព្រះអង្គប្រាប់សំដែងបញ្ញត្តិតាំងផ្ដើមបើកវែកញែកធ្វើអរិយប្រកាសនៅធំឲ្យពិរោះបត់ដើមពេលនឹងនៅពៀននគាមិនិគាមិនិបរិបទាហេតុនោះលោកពូថាសូមព្រះអង្គត្រាស់ប្រាប់ធរនោះខានពាក្យថាខ្ញុំព្រះអង្គក៏បីដឹងធរណាគឺខ្ញុំព្រះអង្គក៏បីដឹងដឹងច្បាស់ដឹងជាក់ចាក់ធ្លុះត្រាស់ដឹងផ្ទាល់ត្រូវធ្វើឲ្យជាក់ច្បាស់ហេតុនោះលោកពូថាខ្ញុំព្រះអង្គក៏បីដឹងធរណាសូមព្រះអង្គត្រាស់ប្រាប់ធរនោះខានខ្សែរឿងទី93ពាក្យថាជាគ្រឿងលះបង់ជាតិនិងជរាក្នុងទីនេះទពលេខ96សតន13ដកខតកនិកាយចូលនិទេសគឺការលះបង់ការរងាប់បង់ការរលាស់ចោលការរងាប់នៅជាតិនិងជរានៅជាតិជរានិងមរណៈគឺអមតៈនិព្វានក្នុងទីនេះឯងហេតុនោះលោកពោលថាជាគ្រឿងលះបង់ជាតិនិងជរាក្នុងទីនេះខានហេតុនោះព្រាហ្មណ៍នោះពោលថាទិសទាំង10នេះគឺទិសធំ4ទិសតូច4ទិសខាងលើ1ទិសខាងក្រោម1របស់អវ័យបន្តិចបន្តួចឈ្មោះថាព្រះអង្គមិនធ្លាប់ឃើញមិនធ្លាប់ឮមិនធ្លាប់ប៉ះពាល់មិនមានទេមួយទៀតរបស់អវ័យបន្តិចបន្តួចក្នុងលោកឈ្មោះថាព្រះអង្គមិនធ្លាប់ជ្រាបមិនមានទេខ្ញុំព្រះអង្គក៏បីដឹងធរណាដែលជាគ្រឿងលះបង់ជាតិនិងជរាក្នុងទីនេះសូមព្រះអង្គត្រាស់ប្រាប់ធរនោះឲ្យទានខានខ្សែរឿងទី94ព្រះមានព្រះភិក្ខត្រាស់ថាមនាលបង្គិយៈកាលបើអ្នកសម្លឹងមើលនៅពួកមនុស្សដែលត្រូវតណ្ហាគ្របសង្កត់ត្រូវសេចក្តីក្តៅក្រហាយកើតមានត្រូវជរាបៀតបៀនមនាលបង្គិយៈអ្នកនឹងទៅជាបុគ្គលមិនប្រហែសព្រោះការឃើញនោះហេតុនេះអ្នកចូលលះបង់តណ្ហាដើម្បីការមិនកើតទៀតខានខ្សែរឿងទី95ពាក្យថាអ្នកកាលបើសម្លឹងមើលនៅពួកមនុស្សដែលត្រូវតណ្ហាគ្របសង្កត់ត្រង់ពាក្យថាតណ្ហាបានដល់រូបតណ្ហាសត្វតណ្ហាគន្ធតណ្ហារសតណ្ហាផោធពតណ្ហាធម្មតណ្ហាខណ្ឌទំព័រលេខ97បង្គិយៈមានអវកបញ្ហានិទេសពាក្យថាដែលត្រូវតណ្ហាគ្របសង្កត់គឺតណ្ហាគ្របសង្កត់ទៅតាមតណ្ហាទិសទៅតាមតណ្ហាជ្រមុជចុះក្នុងតណ្ហាត្រូវតណ្ហាគ្របសង្កត់មានចិត្តគឺតណ្ហារូបរិទ្ធខានពាក្យថាពួកមនុស្សគឺជាឈ្មោះនៃសត្វខានពាក្យថាកាលបើសម្លឹងមើលគឺកាលបើសម្លឹងមើលក្រឡេកមើលទៅមើលមើលពិនិត្យមើលពិចារណាមើលវងក្រចកបើកបិទហេតុនោះត្រង់ត្រាស់ថាអ្នកកាលបើសម្លឹងមើលពួកមនុស្សដែលត្រូវតណ្ហាគ្របសង្កត់ខានពាក្យថាមនាលបង្គិយៈគឺព្រះមានព្រះភិក្ខត្រាស់ហៅព្រាហ្មណ៍នោះចំឈ្មោះខានខ្សែរឿងទី96ក្នុងបេដកលេខ68ពាក្យថាត្រូវសេចក្តីក្តៅក្រហាយកើតមានត្រូវជរាបៀតបៀនត្រង់ពាក្យថាត្រូវសេចក្តីក្តៅក្រហាយកើតមានគឺកើតសេចក្តីក្តៅក្រហាយព្រោះជាតិកើតសេចក្តីក្តៅក្រហាយព្រោះជរាកើតសេចក្តីក្តៅក្រហាយព្រោះភិតិកើតសេចក្តីក្តៅក្រហាយព្រោះមរណៈកើតសេចក្តីក្តៅក្រហាយព្រោះសោកសឹកសួលទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ចិត្តទាំងឡាយកើតសេចក្តីក្តៅក្រហាយព្រោះទុក្ខប្រព្រឹត្តទៅក្នុងនរកពេ
កើតសេចក្តីក្តៅក្រហាយកើតមានចង្រៃកើតមានឧបទ្រពកើតមានឧបសគ្គអំពីទុក្ខព្រោះវិធិតថេហេតុនោះទ្រង់ត្រាស់ថាត្រូវសេចក្តីក្តៅក្រហាយកើតមានខណ្ឌទពលេខ98សតន13ដកខុទ្ទកនិកាយចូលនិទេសពាក្យថាត្រូវជរាបៀតបៀនគឺត្រូវជរាប៉ះពាល់បៀតបៀនរូបរិទ្ធប្រព្រឹត្តទៅតាមជាតិទាសៈទៅត្រូវជរាគ្រប់សង្កត់ត្រូវមរណៈកំចាត់មិនមានទីពំនាក់មិនមានទីជ្រកមិនមានទីពឹងមិនមានទីរំពឹងហេតុនោះទ្រង់ត្រាស់ថាត្រូវសេចក្តីក្តៅក្រហាយកើតមានត្រូវជរាបៀតបៀនខានសារឿងទី97ពាក្យថាមនីបង្គយៈអ្នកនឹងទៅជាបុគ្គលមិនប្រហែសព្រោះការឃើញនោះត្រង់ពាក្យថាព្រោះការឃើញនោះគឺព្រោះហេតុនោះព្រោះដំណើរនោះព្រោះហេតុដូច្នោះព្រោះបច្ច័យនោះព្រោះនិទាននោះបុគ្គលកាលមកឃើញទោសនៃតណ្ហាទាំងយ៉ាងនេះហេតុនោះទ្រង់ត្រាស់ថាមនីបង្គយៈអ្នកមានន័យតទៅទៀតព្រោះការឃើញនោះខានពាក្យថានឹងជាបុគ្គលមិនប្រហែសគឺនឹងជាបុគ្គលធ្វើដោយគោរពធ្វើរឿយរឿយបែមិនប្រហែសក្នុងកុសលធម៌ជាបន្តទៅទៀតនេះសូមអានប្រគេនជូននិមមហាពុទ្ធបរិស័ទដែលបានចូលរួមសទ្ធាជ្រះថ្លាចូលក្នុងមហាពិធីបុណ្យសោតស្វាធ្យាយគម្ពីរព្រះត្រៃបិដកនិងបុណ្យពុទ្ធេភិស័យព្រះពុទ្ធរូបទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រដែលបានប្រព្រឹត្តទៅកាលពីថ្ងៃ15កើតពេញបរិបីខែមីកន្លងទៅថ្មីនេះដោយអានប្រគិនជូនខាងក្រោមនេះ10នាទីដល់ម៉ោង6ល្ងាចជារៀងរាល់ថ្ងៃលោកយាយសម្បត្តិចូលបច្ច័យក្នុងមហាពិធីបុណ្យទាំង5 50ដុល្លារលោកគង្គានិងភរិយាលែងប៉ូលីការនិងបតចូលបច្ច័យចំនួន10ដុល្លារឧបាសិកាអឹមពៅប៉ូលីនិងស្វាមីព្រមទាំងបតនិងចៅបច្ច័យចូលក្នុងមហាពិធីបុណ្យ50ដុល្លារឧបាសិកាម៉ែនដានៅភូមិត្រពាំងពូ30,000រៀលសារ៉ាត់និងភរិយាពមៀតដាក់ចំនួនទឹកប្រាក់អ្នកស្រីប្រពន្ធហ៊ីងចន្ទធីវុធនងវ៉ារីបច្ច័យចូលរួមក្នុងពិធីបុណ្យក៏ពមៀតដាក់ទឹកប្រាក់ភួងសុកលីម40,000រៀលនៅភូមិចៃម៉ែឧបាសិការស់សំអូននិងកូនចៅបច្ច័យចូលក្នុងមហាពិធីបុណ្យ200,000រៀលក្រុមឧបាសិកាប៊ូសុខុម700,000រៀលចូលក្នុងមហាពិធីបុណ្យស្វាធ្យាយគម្ពីរព្រះត្រៃបិដកនេះពុទ្ធបរិស័ទនៅភូមិឡងគោមផ្សព្វផ្សាយព្រះធម៌45,000រៀលឧបាសិកការឃៀងសម្អាតហើយយានព្រមទាំងបានប្រគៀនបច្ច័យ100,000រៀលសម្រាប់ចង្ហាន់ទឹកភ្លើងព្រះសង្ឃអាពាធផងហើយបច្ច័យសរុបរបស់ក្រុមឧបាសិកានេះចំនួន240,000រៀលហុយប៊ុនថុលនិងអ្នកស្រីឈិនភួងបច្ច័យ100,000រៀលភូមិព្រៃព្រីងខាងជើងកូនកូនលោកយាយគង់រស់ចូលបច្ច័យចំនួន100,000រៀលឧបាសិកាសុំផលនឹងកូនចៅភូមិរៃតមេ20,000រៀលឧបាសិកាសម្បត្តិនឹងកូនចៅភូមិដងគោម20,000រៀលឧបាសិកាមុតពេញនឹងកូនចៅភូមិដងគោម30,000រៀលឧបាសិកាជេតហូននឹងកូនចៅភូមិដងគោម30,000រៀលឧបាសិកាខុនសាវីនឹងកូនចៅភូមិដងគោម30,000រៀលឧបាសិកាផៃនឹងកូនចៅភូមិដងគោម30,000រៀលឧបាសិកាហុងស្រូននឹងកូនចៅ100,000រៀលសរុបចំនួន260,000រៀលតាមរយៈឧបាសិកាហុងស្រូនពេជ្រឈុំនិងភរិយាព្រមទាំងបុត្រអត់ដឹងដាក់ចំនួនបច្ច័យប្រមាណទេឧបាសិកាមុតសាវិនភូមិត្រពាំងពូបច្ច័យចំនួន300,000រៀលចូលក្នុងមហាពិធីបុណ្យទាំង5កូនចៅនិយាយទង់
ស៊ីវជេងមួយសែនរៀលភូមិពោមង្គលព្រៃភ្នៅឧបាសិកាខុនឃីមនិងកូនចៅ260,000រៀលសរុបសាយបធរ20,000ផងទៅជា280,000រៀលកូនគៀនិងភរិយា160,000រៀលកូនស្រីសុផាន់នីនិងកូនទាំងពីរ150,000រៀលចៅផាន់ភិរៈហៅផ្លយនិងភរិយា120,000រៀលជ្រូកហៅហោរដ្ឋា$30ឧបាសិកាពោផលប្រពៃញាតមិត្តធម៌400,000រៀលលោកឈិនឡូនិងអ្នកស្រីនួនឡាពុំមានដាក់ចំនួនទឹកប្រាក់ឧបាសិកាតុងសៀវជេង100,000រៀលចូលបុណ្យសូត្របត្រៃបិដកប្រពន្ធហ៊ីងចាន់ធីវុតនងវ៉ារីពុំមានដាក់ចំនួនទឹកប្រាក់ដែរកូនចៅលោកយាយជីហុងគ្រី100,000រៀលកូនចៅលោកយាយជីហុងគ្រី200,000រៀលសម្រាប់បុណ្យទូទៅរាល់ការអខានពុំបានចាក់ផ្សាយនៅកម្មវិធីតាមរយៈស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍អស់រយៈកាល2ឆ្នាំកន្លងមកនៅបច្ចុប្បន្នកម្មវិធីផ្សាយរបស់វត្តត្រពាំងឈូកសសរ108គឺកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនានីតិសិក្សានៅព្រះគម្ពីរព្រះត្រៃវិដកខ្មែរបានធ្វើការចាក់ផ្សាយនៅក្នុងស្ថានីយ៍វិទ្យុជនពិការភ្នែករាជធានីភ្នំពេញកម្រិត FM 94.7 MHz ចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:00 ល្ងាចជារៀងរាល់ថ្ងៃបាសិកាហុងស្រតពមានដាក់ចំនួនទឹកប្រាក់ទឹក1យិន50,000រៀលបាសិកាមត់ណាប់100,000រៀលក្មួយរីនិងស្វាមី100,000រៀលងិនសារីជាស្វាមីលោកគ្រូម៉ៅសុខុមពុំមានដាក់ចំនួនទឹកប្រាក់អ្នកស្រីម៉េងជូគីមចូលរួមក្នុងមហាពិធីបុណ្យចំនួន200,000រៀលសូមប្រគេននឹងជម្រាបជូនថាក្រោយអខានពុំបានចាក់ផ្សាយតាមវិទ្យុអាស៊ីអាគ្នេយ៍នៅកម្មវិធីសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកអស់រយៈកាល2ឆ្នាំមកបច្ចុប្បន្ននេះកម្មវិធីផ្សាយរបស់វត្តត្រពាំងឈូកធ្វើបានធ្វើការចាក់ផ្សាយឡើងវិញនៅក្នុងស្ថានីយ៍វិទ្យុជនពិការភ្នែករាជធានីភ្នំពេញកម្រិត FM 94.7 MHz ចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:00 ល្ងាចជារៀងរាល់ថ្ងៃឧបាសកណូសរម70,000រៀលឧបាសិកាមីវណ្ណា120,000រៀលលោកឆុងម៉េងនិងភរិយាពុំមានដាក់ចំនួនទឹកប្រាក់អ្នកគ្រូរងភណ្ឌនារីនិងស្វាមីក៏ដូចគ្នាអ្នកស្រីណូតនិងស្វាមី100,000រៀលនងវ៉ារីពុំមានដាក់ចំនួនទឹកប្រាក់ដែរឧបាសិកាគៀតឡុង30,000រៀលឧបាសិកាគៀតពើ60,000រៀលព្រមទាំងកូនចៅនៅស្ទឹងមានជ័យលោកគ្រូខាត់សខឿននិងភរិយាផាត់ហឿននៅឃុំស្វាយភ្លោះស្រុកពីមជោប្រៃវែង600,000រៀលឧបាសិកាអឹងផៃស៊ីម300,000រៀលឧបាសកសំសរុននិងឧបាសិកាប៊ុនសារីន$100អាមេរិកលោកជំទាវវិជ្ជបណ្ឌិតអោកលីនីនិងស្វាមី200,000រៀលឧបាសិកាសុខុម50,000រៀលឧបាសិកាសុកម៉េង100,000រៀលកៅកកដា$100អាមេរិកឧបាសិកាវងសាង$100អាមេរិកដែរចូលក្នុងពិធីបុណ្យលោកគង់រតនានិងភរិយាពុំមានសរសេរទឹកប្រាក់លោកសិនសាន100,000រៀលម៉ាលូឡនពុំមានដាក់ចំនួនទឹកប្រាក់ឧបាសិកាដុងសុផាត100,000រៀលលោកឡនប៊ុនលឿននិងភរិយា200,000រៀលកូនហៀយូអៀង200,000រៀលទាយិកាសុកលី50,000រៀលនៅចុងបញ្ចប់នេះខ្ញុំប្រកាសណាអាត្មាភាពសូមប្រមូលយកនូវបញ្ញានិសង្ឃនៃសទ្ធាចិត្តដ៏សប្បុរសពីមហាពុទ្ធបរិស័ទញាតិព្រះធម៌ដែលបានចូលរួមនៅក្នុងមហាពិធីបុណ្យទាំង5ជាពិសេសមហាពិធីបុណ្យពុទ្ធាភិសេកនិងឆ្លងព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រកាលពីថ្ងៃ15កើតពេញបូរមីខែមិគក
កន្លងទៅនោះសូមបានព្រះប្រកបនិងប្រកបដោយនៅព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនីសាធុសាធុមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិព្រះធរជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្ដែងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាឃ្លាតចាកពីសោតន្ត្រីយារម្មនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនេះទីយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដល់ដែរសូមពុទ្ធបរិស័ទបានប្រកបដោយនៅព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនីក្រៅតែពីពុទ្ធបរិស័ទស្ដាប់និងសិក្សាតាមរយៈស្ថានីយ៍វិទ្យុជនពិការភ្នែករាជធានីភ្នំពេញហើយពុទ្ធបរិស័ទក៏អាចសិក្សាជាបន្តបន្ទាប់នៅកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះអត្តមកិច្ចណូវានីឬ Telegram ព្រះចៅអធិការវត្តត្រពាំងឈូកសស108រយៈពេល30នាទីនេះជារៀងរាល់ថ្ងៃផងដែរទូរស័ព្ទលេខ012ឬក៏ក្បាល015ឯលេខខាងចុង660និង550 012ឬ015 660និง550